នអូនអើយអូនខាងគុំព្រះមកផងខខខ្សែគុំខ្សែគុំព្រះមកគុំខ្សែគុំព្រះមកអត់ស្វែងគុំព្រះមួយដបមនីមិនទីបត់ស្វែងគុំតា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 ខ្ញុំយកតោះទិញនំតើគៀមស្រ័យក្រៅតោះជួបជុំញាតិមិនចាយតើមិនចាយគាត់ខ្ញុំមួយឆ្នាំតាំងប្រាំពីរមកអូនតើប្រាប់ខ្ញុំថាតោះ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 ที่ที่หน้าก็ยัง